ពេលស្រុកទេសមានបញ្ហា បង្រៀនយើងឲ្យចេះស្រឡាញ់គ្នាចេះរួបរួមគ្នា ស្រុកទេសលំបាកបង្រៀនយើងឲ្យមានក្តីស្រឡាញ់ចំពោះជាតិសាសន៍ខ្លួនឯងអ្នកសាកគិតទៅមើលនៅពេលដែលស្រុកមានបញ្ហាយោធាចេញទៅការពារជាតិដោយគ្មានរុញរាឡើយមនុស្សមិនដែលស្គាល់គ្នាសោះចេញទៅតតាំងជាមួយបច្ចាមិត្តដើម្បីក្តីសុខរបស់ប្រជាជនទាំងមូលបើពួកគាត់គ្មានក្តីស្រឡាញ់ចំពោះជាតិសាសន៍និងប្រជាជនយើងទេពួកគាត់មិនអាចធ្វើរឿងទាំងអស់នេះបានទេយោធាស្រឡាញ់ជាតិរាស្ត្រស្រឡាញ់គ្នា រឿងតិចតួចអត់ឱនឲ្យគ្នា ចេះអោបត្រសោបគ្នា ចេះអធិស្ឋានគ្នាក្នុងនាមជាខ្មែរគាត់ជាអ្នកដតីតែគាត់អាចស្រឡាញ់ប្រជាជនទាំងមូលបាន ចុះយើងជាសាមញ្ញជនហេតុអ្វីក៏ស្អប់គ្នា ចងពីគ្នា បំពេញគ្នា ក្នុងនាមយើងជាជនជាតិខ្មែរតែមួយហេតុអ្វីស្រឡាញ់គ្នាមិនបានប្រទេសជួបទុក្ខវាបង្រៀនយើងថាគ្មានបរទេសណាគេមកយោគយល់យើងឡើយរៀន។